សូមស្វាគមន៍រីករាយពុកម៉ែបងប្អូនបាទប្រិយមិត្តអស់គ្នាសូមមកកាន់ឆាណែលមរៀមយូររបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រន់ឈុតសម្ដែងនៅខ្មែរថ្ងៃមុនស៊ីអិលចៃលុយចិត្តដប់ម៉ឺនដុល្លារបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទសូមជួយចែកសាមរិយមួយ Subscribe បាទពីជឿនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតបាទប្រចាំថ្ងៃសូមរីករាយសម្រាប់ជាមួយខ្ញុំបាទដោយតទៅនេះប្រិមត្តបានស្រាប់ហើយថានៅថ្ងៃទី26ខែវិច្ឆិកាស៊ីអិលអតីតសមាជិកក្រុមចម្រៀងនារី 2NE1 បានបង្ហាញខ្លួនជាសាធារណៈបានធ្វើការប្រគំតន្ត្រីនៅទីក្រុងភ្នំពេញដែលបានចូលរួមយ៉ាងច្រើនកកកពីសំណាក់អ្នកគាំទ្រក្នុងប្រទេសក្នុងនោះផងដែរតារាស្រីកើតឆ្នាំ1961រូបនេះបានស្លៀកសំពត់វែងស្បែកពណ៌ខ្មៅជាមួយនឹងអាវពណ៌ខ្មៅលើពីនីតិនាងបន្ថែមគ្រឿងអលង្ការ មួយចំនួនជាមួយស្បែកជើងខ្មៅដើម្បីទាក់ទាញថែមមួយកម្រិតផងដែរដោយឡែកអ្វីដែលគួរចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺតម្លៃរបស់សម្លៀកបំពាក់ការឡើងឆាកមួយនេះមានតម្លៃមិនគួរឲ្យជឿវាត្រូវបានគេឲ្យដឹងថាសំពត់ស្បែកដែលអូសដីម៉ាក់រី Owen មានតម្លៃដល់ទៅ$1,630បន្ថែមពីនេះស្បែកជើងរបស់នាងគឺ Brand Balenciaga ដែលមានតម្លៃ $1,800 ហើយចិញ្ចៀនបានមកពី Brand Pronet Bulgari ដែលរំពឹងថាមានតម្លៃ $27,350 មករួមខ្សែក $69,900 តួយ៉ាងបើគិតពីតម្លៃសរុបក្នុងមួយឈុតនេះគេត្រូវបានប៉ាន់ស្មានប្រមាណតម្លៃប្រហែលជិត $100,000 ឯណោះបាទពុកម៉ែបងប្អូនបាទប្រិយមិត្តអស់គ្នា គ្រាន់តែស៊ីអិលបានកញ្ញាតារាចម្រៀងដល់ល្បីនោះបាទគ្រាន់តែការប្រគំតន្ត្រីនៅកម្ពុជាក៏ការរៀបចំខ្លួនបាទរបស់គាត់នោះគឺបាទសម្លៀកបំពាក់គ្រឿងអលង្ការរួមសំបាទទាំងអស់នោះគឺមានតម្លៃរហូតដល់ជិត $100,000បាទពិតជាច្រើនណាស់បាទពិតជាមិនធម្មតាមែនបាទជាចុងបញ្ចប់នេះព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយណារឹកមានពាក្យបាទលើនោះខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ